ជំពូកទី9លុះទ្រង់យាងហួតទៅក៏ទតឃើញមនុស្សម្នាក់ដែលខ្វាក់ពីកំណាត ពួកសិស្សទូលសួរទ្រង់ថា លោកគ្រូតើអ្នកណាបានធ្វើបាបមនុស្សនេះឬឪពុកម្ដាយរបស់គាត់បានជាគាត់កើតមកខ្វាក់ដូច្នេះព្រះយេស៊ូវមានបន្ទូលឆ្លើយថា មិនមែនដោយព្រោះអ្នកនេះឬឪពុកម្ដាយគាត់បានធ្វើបាបទេ គឺដើម្បីឲ្យការរបស់ព្រះបានសម្ដែងមកក្នុងខ្លួនគាត់វិញ កំពុងដែលថ្មីនៅភ្លឺនៅឡើយនោះត្រូវតែខ្ញុំធ្វើការរបស់ព្រះដែលចាត់ឲ្យខ្ញុំមកដបិតយប់ដល់មកនោះគ្មានអ្នកណាអាចនឹងធ្វើការបានទេ កាលខ្ញុំកំពុងតែនៅក្នុងលោកីនៅឡើយនោះខ្ញុំជាពន្លឺនៃលោកីលុះមានបន្ទូលសេចក្តីទាំងនោះរួចហើយទ្រង់ក៏ស្តោះដាក់នៅដី ហើយយកទឹកប្រអស់ទ្រង់ធ្វើជាភក់ទៅលាបភ្នែកនៃមនុស្សខ្វាក់នោះ រួចមានបន្ទូលទៅគាត់ថា ចូលទៅលាងក្នុងស្រះស៊ីឡោមទៅស៊ីឡោមគឺស្រែថាចាត់ហើយទៅដូច្នេះគាត់ក៏ទៅលាងហើយត្រឡប់មកវិញទាំងមើលឃើញនោះពួកអ្នកជិតខាង និងពួកអ្នកដែលពីដើមបានឃើញថាគាត់ជាអ្នកសុំទាន គេនិយាយថា អ្នកនេះទេតាដែលធ្លាប់តែអង្គុយសុំទានគេ ខ្លះថាគឺអ្នកនឹងហើយខ្លះទៀតថាគាត់ដូចជាអ្នកនោះទេ តែគាត់ឆ្លើយថា គឺខ្ញុំនេះឯង គេសួរថាធ្វើដោយម្ដេចបានជាភ្នែកឯងបានភ្លីដូច្នេះគាត់ឆ្លើយថា មានម្នាក់ឈ្មោះយេស៊ូបានធ្វើភក់មកលាបភ្នែកខ្ញុំ រួចប្រាប់ឲ្យទៅលាងនៅស្រះស៊ីឡោមខ្ញុំក៏ទៅលាងហើយបានភ្លឺឡើង គេសួរទៀតថាអ្នកនោះនៅឯណាគាត់ឆ្លើយថាខ្ញុំមិនដឹងទេ គេក៏នាំមនុស្សដែលពីដើមខ្វាក់នោះ ទៅឯពួកផារីស៊ីរីឯថ្ងៃដែលព្រះយេស៊ូវទ្រង់ធ្វើភក់ប្រោឲ្យគាត់ភ្លីភ្នែកនោះ គឺជាថ្ងៃឈប់សម្រាកសោះដូច្នេះពួកផារីស៊ីក៏សួរគាត់ពីដំណើរដែលបានភ្លីភ្នែកជាយ៉ាងដូចម្តេចដែរនោះគាត់ជម្រាបថា លោកយកភក់មកលាបភ្នែកខ្ញុំ រួចខ្ញុំទៅលាងហើយក៏មើលឃើញ ដូច្នេះពួកផារីស៊ីខ្លះនិយាយថា មនុស្សនោះមិនមែនមកពីព្រះទេ ព្រោះមិនកាន់ថ្ងៃឈប់សម្រាកសោះខ្លះទៀតថាធ្វើដោយម្ដេចឲ្យមនុស្សមានបាបអាចធ្វើទីសម្គាល់យ៉ាងនេះបាន នោះក៏កើតបាក់បែកគ្នា រួចគេសួរមនុស្សខ្វាក់ម្ដងទៀតថាតើឯងថាដូចម្ដេចពីដំណើរអ្នកដែលធ្វើឲ្យភ្នែកឯងភ្លឺនោះគាត់ឆ្លើយថាលោកជាហោរា តែពួកសាសយូដាមិនជឿថាគាត់ខ្វាក់ភ្នែកហើយបានភ្លឺឡើងវិញទេតលតែបានហៅឪពុកម្ដាយនៃមនុស្សដែលបានភ្លឺភ្នែកនោះមកសួរថាតើអ្នកនេះជាកូនរបស់អ្នកដែលអ្នកថាបានកើតមកខ្វាក់នោះឬអីចុះឥឡូវនេះធ្វើដោយម្ដេចបានជាវាភ្លឺឡើងវិញឪពុកម្ដាយគាត់ឆ្លើយថាយើងខ្ញុំដឹងថានេះជាកូនយើងខ្ញុំពិតហើយថាវាកើតមកខ្វាក់មែនតែឥឡូវនេះដែលវាភ្លឺជាយ៉ាងដូចម្ដេចនោះយើងខ្ញុំមិនដឹងទេក៏មិនដឹងជាអ្នកណាបានធ្វើឲ្យភ្លឺផងដែរវាពេញអាយុហើយសូមសួរវាចុះវានឹងជម្រាបពីដំណើរខ្លួនវាឪពុកម្ដាយគាត់និយាយដូច្នេះព្រោះខ្លាចសាសយូដាត្បិតពួកសាសយូដាបានព្រមព្រៀងគ្នាហើយថាបើអ្នកណានឹងទទួលទ្រង់ជាព្រះគ្រីស្ទនោះត្រូវកាត់ពីពួកជំនុំគេចេញហេតុនោះបានជាឪពុកម្ដាយគាត់និយាយថាវាពេញអាយុហើយសូមសួរវាចុះគេក៏ហៅមនុស្សដែលពីដើមខ្វាក់នោះមកម្ដងទៀតប្រាប់ថាចូលសរសើរដំកើងដល់ព្រះវិញឯមនុស្សនោះយើងដឹងថាជាអ្នកមានបាបទេគាត់ឆ្លើយទៅថាបើលោកជាមនុស្សមានបាបនោះខ្ញុំមិនដឹងទេខ្ញុំដឹងតែប៉ុណ្ណេះថាពីដើមខ្ញុំខ្វាក់តែឥឡូវនេះខ្ញុំមើលឃើញនោះគេសួរគាត់ម្ដងទៀតថាអ្នកនោះបានធ្វើអ្វីដល់ឯងតើបានធ្វើដូចម្ដេចខ្លះឲ្យភ្នែកឯងភ្លឺឡើងគាត់ឆ្លើយថាខ្ញុំបានជម្រាបហើយតែលោកមិនស្ដាប់ហេតុអ្វីបានជាចង់ស្ដាប់ម្ដងទៀតតើលោកចង់ធ្វើជាសិស្សរបស់លោកនោះដែរឬអីនោះគេឌៀសថ្មគាត់ថាគឺឯងជាសិស្សរបស់អ្នកនោះហើយឯយើងជាសិស្សរបស់លោកម៉ូសេវិញយើងដឹងថាព្រះបានមានបន្ទូលនឹងលោកម៉ូសេពិតតែអ្នកនោះយើងមិនដឹងជាមកពីណាទេមនុស្សនោះឆ្លើយថានេះចម្លែកណាស់មែនលោករាល់គ្នាមិនដឹងជាលោកនោះមកពីណា ដែលលោកបានធ្វើឲ្យភ្នែកខៀមភ្លីផងយើងខ្ញុំដឹងថាព្រះមិនស្ដាប់តាមមនុស្សមានបាបទេប៉ុន្តែបើអ្នកណាកោតខ្លាចដល់ព្រះនិងប្រព្រឹត្តតាមព្រះハរតីទ្រង់ទើបទ្រង់នឹងស្ដាប់តាមអ្នកឯងឯង ចាប់តាំងពីអស់កលរៀងមក មិនដែលឮនិយាយពីអ្នកណាដែលធ្វើឲ្យមនុស្សខ្វាក់ពីកំណើតបានភ្លឺទេ បើលោកនោះមិនមកពីព្រះទេ នោះលោកពុំអាចនឹងធ្វើអ្វីបានឡើយ គេឆ្លើយតបទៅគាត់ថា ឯងជាមនុស្សកើតមកក្នុងអំពើបាបសុទ្ធហើយឯងបង្រៀនយើងឬរួចគេបណ្ដេញគាត់ទៅ ព្រះយេស៊ូវទ្រង់ឮថាគេបានបណ្ដេញគាត់ហើយ រួចកាលទ្រង់បានឃើញគាត់នោះក៏មានបន្ទូលថាតើអ្នកជឿដល់ព្រះរាជបុត្រានៃព្រះឬគាត់ទូលឆ្លើយថា លោកម្ចាស់តើអ្នកណាជាព្រះរាជបុត្រានោះ ដើម្បីឲ្យខ្ញុំបានជឿដល់ទ្រង់ផង ព្រះយេស៊ូវមានបន្ទូលទៅគាត់ថា អ្នកបានឃើញទ្រង់ហើយ គឺជាខ្ញុំដែលនិយាយនឹងឯងនេះឯងគាត់ទូលថាខ្ញុំជឿហើយព្រះអម្ចាស់អើយរួចគាត់ក៏ក្រាបថ្វាយបង្គំទ្រង់ព្រះយេស៊ូវមានបន្ទូលថាខ្ញុំបានមកលោកីយ៍នេះ ដើម្បីនឹងជំនុំជម្រាឲ្យពួកដែលមើលមិនឃើញបានភ្លឺឡើងហើយឲ្យពួកដែលមើលឃើញបានទៅជាខ្វាក់វិញ ពួកផារីស៊ីដែលនៅជាមួយទ្រង់បានឮពាក្យនោះក៏ទូលសួរថាតើយើងខ្ញុំខ្វាក់ដែរឬព្រះយេស៊ូវមានបន្ទូលទៅគេថាបើសិនជាអ្នករាល់គ្នាខ្វាក់មែននោះអ្នករាល់គ្នាឥតមានបាបទេតែឥឡូវនេះអ្នករាល់គ្នាអាងថាភ្លឺបានជាជាប់មានបាបនៅឡើយ